បាទនៅពេលនេះសូមអញ្ជើញទស្សនាបាទគូអន្តរជាតិទី1ទឹកទី1បង្គោលក្រហមសែនរ៉ាឌីបង្គោលខៀវសម្បុនវង្សាអាចទៅតាទៀបមកជើងស្ដាំរបស់សែនរ៉ាឌីអូស្ដាំមកវិញរបស់វង្សាអាចលោកឆ្វេងមកជើងធាក់ឆ្វេងមួយទៀតរបស់រ៉ាឌីហើយធ្វើមិនដឹងបាទមិនខ្លាចទេទៀបជាងគេមែនតាទៀបខ្លាំងស្ដាំមួយខុសឆ្វេងរបស់វង្សាសងឆ្វេងទៅវិញមកស្ដាំអូមិនស៊ើបគ្នាទេធាក់មួយរបស់រ៉ាឌីធាក់ឆ្វេងពីក្រោមធាក់ឆ្វេងមួយទៀតតាមមកជើងរបស់វង្សាប៉ុន្តែអីទេទប់ជាប់លោកឆ្វេងម៉ាត់ឆ្វេងរបស់វង្សាទប់មកជើងស្ដាំរបស់រ៉ាឌីសងស្ដាំម៉ាត់ស្ដាំរបស់វង្សាមកវិញអោបរុញចាញ់មិនចង់អោបយូរទេលោកឆ្វេងមកជើងហើយក៏ថយលោកឆ្វេងស្រាស្រាលម៉ាត់ឆ្វេងមួយរបស់វង្សារ៉ាឌីមិនអីទេទប់ជាប់លោកឆ្វេងពីក្រោមតតឆ្វេងស្រាស្រាលតតស្ដាំពីក្រោមរបស់វង្សាប៉ុន្តែធ្វើអីមិនបានទេលោកឆ្វេងចាប់ជើងគ្រាប់សងឆ្វេងសងស្ដាំមាត់ស្ដាំរបស់វង្សាតតស្ដាំទៅវិញមាត់ឆ្វេងបាទអូហូវាយរហ័សមែនលោកស្រាស្រាលបាទគេថារ៉ាឌីមិនទាន់បញ្ចេញក្បាច់អស់ទេតតស្ដាំមកជើងបាទចាប់ជើងគប់ឆ្វេងមាត់ស្ដាំហើយក៏លែងគ្នាទៅវិញនៅអត់មើលក្បាច់គ្នាទៅវិញទៅមកនៅឡើយទេឆ្វេងស្ដាំរបស់វង្សាមកជើងស្ដាំរបស់វង្សាមួយទៀតទឹកទី1ឃើញថាសម្រុកគ្នាខ្លាំងគួរសមប៉ុន្តែអត់អីទេទប់គ្នាបានលោកឆ្វេងលោកឆ្វេងទៅវិញគាត់ស្ដាំពីក្រោមធាក់ស្ដាំមកជើងរបស់រ៉ាឌីវង្សាថយឲ្យក្ដារចូលមកវិញទប់ស្ដាំហើយថយមកជើងឆ្វេងរបស់រ៉ាឌីល្អមែនទែនទៀបមែនប៉ុន្តែលោកជើងបានគួរបាទគ្រាន់តែជើងរបស់រ៉ាឌីលើកពោះជាងក្បាលទៀតល្បឿនក៏មិនយឺតជាងកីឡាករឡាវប៉ុន្មានដែរដាក់ចូលចប់ទឹកទី1នេះព្រៀបព្រៀមជាស្អីស្ដែងពីស្រាផែនដីបាទទស្សនាទឹកទី2ជាម្ដងទៀតលោកឆ្វេងរបស់រ៉ាឌីបាទប៉ុន្តែជាយមាត់មិនចូលទេអត់ណកាយបកាកាន់តែញាប់ញាប់ជាងមុននៅក្នុងទឹកទី2នេះមកជើងស្ដាំមកស្ដាំសងឆ្វេងស្ដាំអោបគ្នាជង្គង់ស្ដាំរបស់វង្សាគេយាមអោបរកកន្លែងឲ្យជង្គង់មកជើងស្ដាំទៀតបាទលោកអញ្ញាកដាត្រឿងសរសៃចាប់បំបីបាទទួលមកសាទៀតបាទឃើញថាល្អមែនតែនបន្តការប្រកួតនៅក្នុងទឹកទី2នេះជាបន្តទៀតមិនអាចមើលងាយទៅលើកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាប្រមាណទេមកជើងឆ្វេងរបស់រ៉ាឌីចង់ឆ្វេងមកវិញរបស់វង្សាគាត់ឆ្លាំពីក្រោមមួយអូហូគាត់ទៀបមែនតែទៀបក្លឹមទៀបខ្លាំងដាក់ចូលមិនបថយទេចូលលក្ខណៈគម្រាមមកជើងស្ដាំដូចគ្នាកំឡុងជើងខ្លាំងមែនតើបាទធ្វើឲ្យទស្សនិកជនអង្គុយលេងជាប់នឹងកៅអីហើយតែចូលជង្គង់ឆ្វេងរបស់វង្សាកែងស្ដាំមួយអត់ពេញទេជង្គង់ស្ដាំនិយាយអោបជង្គង់ស្ដាំអូហូរត់ដើរចូលមកជើងស្ដាំពីក្រោមជើងស្ដាំមួយទៀតមកស្ដាំសងកែងជង្គង់ឆ្វេងមួយរបស់រ៉ាឌីធាក់ឆ្វេងមួយពេញមុខអូហូបន្តការប្រកួតធាក់ដូចគ្នា
អើកំពុងតែអឺតកតមដាក់គ្នាមកជើងស្ដាំម៉ាត់ស្ដាំប៉ាត់ខុំម៉ាត់ស្ដាំចាប់អោគ្នាជង្គង់ឆ្វេងជង្គង់ស្ដាំបាទលោកអញ្ញាកណ្ដាចាប់បំបែពេលវេលាសល់តែប្រហែលតែ50វិនាទីចុងក្រោយទេនៅក្នុងទឹកទី2នេះកែងមិនជោគជ័យទេថយតន់រ៉ាឌីតាត់ឆ្វេងដាក់ចូលម៉ាត់ស្ដាំឲ្យជើងស្ដាំជើងស្ដាំសងវិញរបស់រ៉ាឌីម៉ាត់ស្ដាំមកជើងស្ដាំចាប់ជើងជាប់ពត់ពីក្រោមមកជើងស្ដាំម៉ាត់ស្ដាំសងវិក្កិនេះជង្គង់ឆ្វេងបាទលោកអញ្ញាកណ្ដាលចាប់បំបែកបន្តការប្រកួតទៀតដាក់ចូលមកជើងឆ្វេងម៉ាត់ស្ដាំមកជើងស្ដាំអាយុបាទត្រូវកែងមករបស់វងសាមួយអត់អីក្រោបលឿនលឿនដាក់ចូលឆ្វេងមកជើងឆ្វេងសងរបស់រ៉ាឌីចាប់ទឹកទី2បាទគួរអន្តរជាតិទី1ទឹកទី3ដាក់ចូលមកជើងស្ដាប់តាមមាត់ស្ដាំដូរជើងគ្នាតោះស្ដាំតោះស្ដាំមាត់ស្ដាំរបស់វងសាវងសាដើរចូលមាត់ស្ដាំកែរបស់រ៉ាឌីកែជួយអូហូល្អវងសាដើរចូលមកជើងកែងកែសងសុកជួយមាត់ស្ដាំមកជើងស្ដាំពីក្រៅរបស់រ៉ាឌីតោះជួយតោះស្ដាំសងតោះស្ដាំបាទសម្រុកគ្នាមែនតើតាមជង្គង់ជួយគង់ស្ដាំជង្គង់មួយទៀតអូកាច់ជំនះមកកម្លាំងខ្លាំងបាត់ដាំចាប់អោបនេះគង់ឆ្វេងអូគង់ឆ្វេងមួយប្រហើយចាំពេញមុខរបស់ក្លាករវងសាអត់អីក្រោបលឿនលឿនមកតការប្រកួតទៀតឃើញតាសមរភូមិកាន់តែក្តៅឡើងក្តៅឡើងបាត់ដាំបីរាប់ជាលើកទី2នៅក្នុងទឹកទី3នេះអូបាទវងសាមុខបាថាទ្រាំទ្ររួចអត់តន់ចោះចាញ់ទេតុបតុលបានបាទរាប់ពីរលើកហើយតែចូលឆ្វេងស្ដាំជួយចាំមកជើងស្ដាំសងស្ដាំមួយទៀតកែឆ្វេងកែឆ្វេងកែស្ដាំឆ្វេងស្ដាំជួយស្ដាំអូបាទសម្រុកនេះល្អមែនទែនរត់ជាលើកទី1នៅក្នុងទឹកទី3នេះហើយក្រុមវងសាងក់បាថាអាចទ្រាំទ្ររួចទៅមុខទៀតបានអត់ទាន់ចាញ់កីឡាករបាទសែនរ៉ាឌីទេដាក់ចូលជង្គង់ស្ដាំឆ្វេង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 របស់រ៉ាឌីញាប់ញាប់បាទលោកអញ្ញាកណ្ដាលបំបែកមកកណ្ដាលរេងសិនដាក់ចូលកែងជង្គង់ឆ្វេងប៉ែងមួយជង្គង់មួយទៀតជង្គង់មួយទៀតកែងម៉ាត់ស្ដាំម៉ាត់ឆ្វេងម៉ាត់ស្ដាំឆ្វេងមួយជង្គង់ស្ដាំប៉ែងជើងដួលមួយទៀតអារ៉ាឌីល្អមែនទែនកែស្ដាំកោរ៉ាឌីដាក់ចូលស្ដាំបាត់ពីក្រោមបាត់ស្ដាំបាត់ស្ដាំតុបឆ្វេងស្ដាំឆ្វេងស្ដាំស្ដាំឆ្វេងតោអូទួលមកសាទៀតហើយស្ដាំឆ្វេងអូបាទលោកអញ្ញាក្រាអូល្អមែនទែនលោកអញ្ញាលោកអញ្ញាក្រាបញ្ចុះនៅក្នុងទឹកទី3តែម្ដងបាទឃើញថាជ័យជំនះបានទៅលើកីឡាករប្រជាជាតិកម្ពុជាសែនរ៉ាឌីបាទដូនឲ្យកីឡាករឡាវសំចោះចាញ់នៅក្នុងទឹកទី3មោទនភាពកីឡាករប្រជាជាតិកម្ពុជាទស្សនារូបភាពយឺតៗដែលសម្រុកកន្លែងនេះគឺញាប់មែនទែនឆ្វេងស្ដាំតមកស្ដាំឆ្វេងស្ដាំអូហូកំឡាំងដៃរបស់សែនរ៉ាឌីពិតជាកំពូលកំឡាំងដៃបាទមតិស្មាងគឺមតិហិលមែនមតិផ្លោកទេបាទទស្សនារូបភាពយឺនមួយសារទៀតបាទមតិនេះហិលខ្លាំងណាស់តប៉ះហើយគឺអលីអើយអត់ទុកឲ្យដង្ហើមតពាន់ទេបាទបង្គោលឈៀបបាទបង្គោលក្រហមដែលជាកីឡាករនៃប្រជាជាតិកម្ពុជាបានផ្ដួលដៃគូនៅក្នុងទឹកទី3នៅនាទីទី2នាទី40វិនាទីបាទសូមអបអរសាទរបាទ Your Excellencies, ladies and gentlemen, with a victory.